ញុំបរិស័ទពុទ្ធសាសនាអូនកាយវាចាចិនគោរមចំពោះព្រះពុនដែលជាលំក្រុមគ្នាត្រូវចាំឲ្យទៀងទាន់ចងចាំឆ្នាំឲ្យច្បាស់នៃព្រះគឺប្រវន្តសង្ខេបខ្លីៗឲ្យរត់មន់កំណន់ចាំបានពេលទៀងអងយាងចោកានពួរឆ្នាំអាសាមិយសាថ្ងៃព្រោះហងប្រសោឆ្នាំចោថ្ងៃសងស្មងពីសាឈើលួដើមរដៅសោយរៀបការដឹងថ្ងៃអាទិញនាឆ្នាំឆ្លូវបួទួអាសោត្រហួត្រូវត្រានៅរកាពីសាមបុនបរិណិពៀនថ្ងៃអង្គាកើមតងស្លន់នៅខែពីសានព្រះឆ្នាំបុនរលួនបញ្ញខណ្ឌនាឆ្នាំសាញ់យើងបានទាន់សាសនាធัวជាអាចារ្យកំខ្នោខ្នាញ់អ្នកប្រព្រឹត្តធัวឈ្មោះស្រឡាញ់ចំពោះអង្គអញតាំងថាគុណញាកាន់ពុនសាសនាត្រូវចាំសាវតានៃព្រះពុនគឺថ្ងៃខែឆ្នាំឲ្យមន់ចន់ទៅបានកំណន់ជាពុនតកិញពុតកិញ5យ៉ាងគឺអវ័យខ្លាំងចូលចាំឲ្យច្បាស់ក្រុមរូងបាបំណាច់ញាកាន់ពុទ្ធសាសនាត្រូវចាំកិញការនៃព្រះអង្គពេលប្រឹងត្រង់យាងបណ្ឌាបាទតាមទាមានញាតចាំរហងជួនមួយអង្គឯងជួនមានសង្ឃតំរងតាមសັດមាននិស័យរសៀត្រង់ត្រាស់សំដែងធួដល់សັດនេះក៏ដោយអាល័យបើសັດមិនយល់ត្រង់អបមីបកស្រាយសែងក្តីឲ្យយល់បាន